អ ត្រូវ ត់ បំបែកវាឲ្យចេញលើការ៉េទី1ក៏បានទី2ក៏បានអញ្ចឹងលំហាត់នេះខ្វែងចេញអត់ចេញបានអី x ការ៉េដក x ការ៉េបូកបាយ ចាស្មើនឹង0អញ្ចឹងយើងបានកតានីមួយនីមួយស្មើ0អញ្ចឹងយើងបាន x ការ៉េដក5ស្មើ0ជាមួយនឹង x ការ៉េបូក3ស្មើ0នាំឲ្យតាបោះអានេះមកបាន x ការ៉េស្មើ5ហើយនឹងអីគេ x ការ៉េស្មើដក3ណាតាអឺមួយទៀតខ្ញុំតទៅមុខមកទុកកន្លែងនេះតារាងសញ្ញាកន្លែងនេះប្រវត្តិការ៉េចាបូកដកឬ5ចេញរួចអត់អត់កន្លែងនេះដឹងឲ្យចេញមកមានអី អាយ ចឹងចេញមកដកហ្នឹងគឺអាយហើយបូកដកឬម៉ានឬ3ចឹងមានអាយតោះតារាងសញ្ញាតារាងសញ្ញាធ្វើដូចតារាងនេះចឹងណាចឹងជួរដេករបស់យើងគឺមាន3ដូចជាមួយនឹងអាទី1ដែរ បាទកន្លែងនេះដឹងតែអថេ x ហើយហើយពីដកអនន្តមកដល់បូកអនន្តយើងមកមើលតើ x មានប៉ុន្មានមាន2ឬមាន4 4 x មាន4ប៉ុន្តែ i អត់យកទេ ចាំមានតែ2 ចាអញ្ចឹង x យើងមានតែ2ទេបូកឬ5និងដកឬ5អញ្ចឹងជួរឈរយើងមានតែ2ទេណាហើយតរៀបពីទូចតរៀបពីទូចគឺដកឬ5ហើយនឹងឬ5 តាអានេះអត់យកទេណាតមកកន្លែងនេះធម្មតានេះយើងប្របែកបានប៉ុន្មានកតាប៉ុន្មាន2អញ្ចឹងយើងដាក់តារាងទី1គឺ x ការ៉េដក5ហើយតារាងទី2គឺ x ការ៉េបូក3ចុងក្រោយយកពីរអ្នកនឹងគុណទៅដោយប្រធានដើមអត់ចឹងយើងដាក់ប្រធានដើមមកដក 2x ការ៉េហើយដក15ធំជាង0តោះតារាងសញ្ញា x ការ៉េដក5ឯណាឬរបស់វា2ហ្នឹងយើងមូលមកចន្លោះនេះសញ្ញាវាមិនតុយ a នេះ a នៅមុខ x ការ៉េអញ្ចឹងកន្លែងនេះគឺអីដកគៀនគៀនខាងនេះគឺបូកអត់ឆ្នោតទេណា x ការ៉េបូក5អបូក3មានឬអត់អត់ទេឬអាយអត់យកអញ្ចឹងដូចអត់អញ្ចឹងបើវាអត់ឬគឺសញ្ញាមិន បូក ដូច A ទាំងអស់អញ្ចឹង A យើងបូកអញ្ចឹងយើងបូកគ្រប់ប្រឡោះចាបន្ទាប់មកយកវាគុណមកអានេះដកគុណនឹងបូកដកបូកគុណនឹងបូកបូកយកធំមកយកតូចយកធំអញ្ចឹងយើងឆ្នោតចាឆ្នោតដកចេញអញ្ចឹងចម្លើយរបស់យើងគឺ2ដកអនន្តទៅដល់ដក5ប្រជុំ2 5ទៅដល់បូកអនន្តប៉ុណ្ណឹងរត់ត្រូវអត់